ប៉ាខ្ញុំគ្រាន់តែចង់វឹកហាត់ទូទូតែប៉ុណ្ណោះ ឯងនៅស្គីមទៅយើងមើលទៅតំណែងជាអ្នកគ្រប់គ្រងផ្ទះម្ដងអសន្ននេះឯងក៏មិនចាំបាច់ធ្វើដែរ អឺប៉ាខ្ញុំដឹងកំហុសហើយលើកនេះខ្ញុំនឹងទទួលទូទូមកផ្ទះវិញដើម្បីសងសំណងនាងឲ្យបានល្អទូទូអាកូនតែតែចង់នៅជាមួយនឹងប៉ាម៉ាក់តើមិនដែរទេហ៎មក ទូទូមកបែរម៉ាក់មកកូនបន្តិចទៀតចាំម៉ាក់ទិញរ៉ូបស្អាតស្អាតឲ្យកូនណាមកមក ទូទូ ចា ប្រាប់តាមមកចៅចង់ទៅតាមពួកគេមែនទេចៅ ប៉ាម៉ាក់មិនស្លាញ់ទូទូទៀតទេទូទូចង់ដូរប៉ាហើយ បដូរប៉ា ដូរប៉ាពូតើចពូសុកចិត្តធ្វើជាប៉ាថ្មីរបស់ទូទូទេ អឺអឺទូទូអាកុំលេងសើចជាមួយប៉ានេះគឺជាពុទ្ធរបស់កូនគាត់មិនតរៀបការទេបើកូននៅជាមួយគាត់តើឲ្យគាត់រៀបការយ៉ាងម៉េចទៅហ៎មកហឺឈប់លេងសើចតែមកមកមក បងប្រុសរៀបការបង្ខាត់កូនហើយប៉ុន្តែខ្ញុំមិនដែលឃើញធ្វើជាឪពុកល្អរបស់គេទេ អី ទូទូកុំបារម្ភណាពេលនេះមានប៉ានៅទីនេះហើយគ្មានអ្នកណាអាចធ្វើបាបកូនទៀតទេ ប៉ាប៉ា ហឹម ប៉ាលិនជាអត់ទាន់រៀបការតាមច្បាប់ទេមិននឹងអញចាំកូនបាន អេអ្វីដែលឯងនិយាយនេះគឺត្រូវណាស់លីនយេអាអ្នកនាងតូចនៃតកូលសៀវរបស់យើងអ្វីដែលនាងញ៉ាំស្លៀកពាក់ប្រើប្រាស់គឺត្រូវតែល្អបំផុតណាឥឡូវនេះជំងឺរបស់ឯងក៏ជាសះស្បើយហើយចំណែកក្រុមហ៊ុននោះឯងក៏ត្រូវទៅគ្រប់គ្រងដែរទៅ អឺមិនបាត់ទេប៉ាតកូសាពួកជើងរកស៊ីខាវត្ថុបុរាណអូនទី2ពីការជើងនិងពីការភ្នែករយៈពេល5ឆ្នាំហើយច្បាស់ជាការវាយតម្លៃរបស់គេប្រកាសជាធ្លាក់ចុះបើឲ្យគេទៅវាយតម្លៃប្រកាសជាខាត់បងធ្ងន់ធ្ងរជាមិនខាន ប៉ាប៉ាអ្វីទៅវាយតម្លៃវត្ថុបុរាណ វាតម្លៃវត្ថុបុរាណគឺសម្គាល់មើលថាតើរបស់នោះពិតឬក៏คล้ายคล้ายថ្លៃឬថោក ប៉ាប៉ាវត្ថុបុរាណដ៏មានតម្លៃគឺកាន់តែភ្លឺឯង នេះតើភ្នែករបស់ទូទូមានអ្វីពិសេសមែនទេ បាទថ្ងៃស្អែកពួកជើងនឹងនាំគ្នាទៅការវាយតម្លៃវត្ថុបុរាណពួកជើងប្រកួតប្រជែងគ្នាដោយភ្នែកបើប្អូនទី2ចាញ់គួរតែឈប់ពាក់ព័ន្ធជាមួយតកូលសៅរឿងតកូលសៅតួខ្ញុំជាអ្នកចាត់ការ បានប៉ុន្តែបើសិនជាខ្ញុំឈ្នះបងប្រុសមិនត្រឹមតែប្រគល់សិទ្ធិគ្រប់គ្រងក្រុមហ៊ុនសាខាទាំងនោះទេថែមទាំងត្រូវសំទោសទូទូចំពោះទង្វើ5ឆ្នាំមកនេះ ឲ្យ ទៀត យើងសុំទោសកូនស្រីដែលមិនស្ដាប់បង្គាប់ម្នាក់ឯងសៅលីងជាឯងពិតជាចង់បះបោរមែន បានហើយរឿងនេះសម្រេចហើយធ្វើទៅតាមនឹងចុះ ប៉ាប៉ាពិតជាមិនអាចចាញ់ទេ ហាយ៉ាមនុស្សច្រើនណាស់ លោកម្ចាស់ទី2តកូលសៅមិនមែនពីការជើងពីការភ្នែកអស់រយៈពេល5ឆ្នាំដោយសារគ្រោះថ្នាក់ចរាចរណ៍ទេមិនក៏ឥឡូវនេះជាសះស្បើយហើយជាសះស្បើយហើយតែវិញយ៉ាងម៉េច5ឆ្នាំមកនេះលោកម្ចាស់ធំតកូលសៅគឺជាអ្នកគ្រប់គ្រងទៅហើយគេចង់ងើបឡើងវិញគឺមិនមែនជារឿងងាយស្រួលទេលោកភ្លេចហើយឯងលោកម្ចាស់ទី2តកូលសៅនៅកាលនោះហៅថាភ្នែកមាសនៅក្នុងវិស័យវត្ថុបុរាណលោកម្ចាស់ធំមិនអាចប្រៀបបាននោះទេរឿងនេះមិនទាន់ដឹងថាអ្នកណាឈ្នះអ្នកណាចាញ់នៅឡើយទេ លោកប្តីប្អូនទី2ពិការទេស្រាប់តែដល់ពេលសំខាន់ដែលត្រូវឡើងស្នងត្រកូលស្រាប់តែជាសះស្បើយបងយល់ថាមិនដែរបើទូទូជាក្មេងដែលមានសំណាងមែនពួកយើងគឺត្រូវខាត់បងធំហើយ មិននឹងឯងមានរឿងចៃដន្យច្រើនយ៉ាងនឹងទៅបងមើលទៅគេជាសះស្បើយយូរហើយគ្រាន់តែគេធ្វើពុតជាល្ងងប៉ុណ្ណោះយកកូនពួយជើងមកធ្វើជាខែលដើម្បីឲ្យធ្វើឲ្យគេមានទំនុកចិត្តគ្រប់គ្រាន់ហើយគេក៏មកដណ្ដើមតំណែងធ្វើជាអ្នកគ្រប់គ្រងតកូសាជំនួសពួកជើងតែប៉ុណ្ណោះ ចុះបើសិន ទោះបីជាភ្នែករបស់គេអាចវាយតម្លៃវត្ថុបុរាណបានក៏ដោយខ្ញុំក៏នៅតែមានវិធីធ្វើឲ្យគេបរាជ័យតំណែងអ្នកគ្រប់គ្រងតកូសាគឺត្រូវតែជារបស់បងតែម្នាក់មិនអាចខ្លាចជារបស់គេបានទេក្មេងស្រីទៅនោះជាអ្នកណាលើថានាងគឺជាកូនរបស់លោកម្ចាស់ធំនាងទើបតែកើតលើថាលោកម្ចាស់ទី2ក៏ជួបគ្រោះថ្នាក់ចរាចរណ៍ក្រោយមកក៏ត្រូវយកទៅបោះចោលនៅជនបទ5ឆ្នាំទើបតែត្រឡប់មកវិញកាលពីម្សិលមិញទេហឺលោកម្ចាស់ទី2តកូសាទំនងជាអញ្ជើញមនុស្សនាំគ្រោះមកហើយ ថ្ងៃនេះអ្វីដែលទូទូចូលចិត្តប៉ានឹងទិញឲ្យទាំងអស់យល់ព្រមទេ ប៉ាត្រូវរករបស់ល្អទុកលក់ចំណេញកុំចំណាយលុយលើទូទូច្រើនណាស់ កូនជាកូនស្រីរបស់ប៉ាកូនត្រូវតែចាយលុយរបស់ប៉ា ហើយយ៉ាពិតជាឲ្យកូនស្រឡាញ់គ្នាពិតមែនមើលទៅអ្វីដែលអ្នករកគ្នានិយាយមិនខុសទេការពិតឯងទើបតែបានជាសះស្បើយហើយក៏នាំនាងចេញដើមមកអួតឯងមិនខ្លាចនាងនាំសំណាងអាក្រក់មកឲ្យឯងទៀតទេ ឥឡូវនេះទូទូជាកូនស្រីរបស់ខ្ញុំបើទោះជានាងចង់បានព្រះច័ន្ទនៅលើមេឃក៏ខ្ញុំត្រូវតែហោះទៅយកឲ្យនាងបានដែរបើកូនខ្លួនឯងក៏ស្អប់ខ្ពើមដែរចុះខុសអីពីសត្វដេរឆានបងប្រុសគិតថាអញ្ចឹងទេ ឯងជាយើងហ៎ ខ្ញុំមិនបានច្អល់ឈ្មោះទេហេតុអីក៏បងប្រុសប្រកាន់ខ្លួនម្ល៉េះ ទូទូអង្គុយចុះទៅ សៀអើថ្ងៃនេះតាចង់បានអីទិញឲ្យទាំងអស់ ពីបីថ្ងៃទៀតគឺថ្ងៃខួបកំណត់សៀវអើហើយចែកដល់យើងឆក់ឱកាសនេះប្រកាសឲ្យមនុស្សទូទាំងក្រុងដឹងថាសៀវអើទេជាកូនស្រីជាទីស្រឡាញ់របស់ត្រកូលសៀវយើងតែបងស្រីទូទូនៅទីនេះដែរបើបងស្រីទូទូឆក់យកអំណាចឲ្យកូនចូលចិត្តធ្វើយ៉ាងម៉េចទៅម៉ែកុំបារម្ភប៉ាមានលុយច្រើនជាងពូតូចថ្ងៃនេះអ្វីដែលឯងចង់បានប៉ាទៅដាំយកមកឲ្យឯងបានមែនទេប៉ា មែនហើយសៀអើទេដែលជាតារាសំណាងក្នុងផ្ទះរបស់ពួកយើង បងប្រុសគួរតែទៅពិនិត្យខួរក្បាលហើយមិនក៏ចាំតែថ្ងៃខួបកំណត់កូនចិញ្ចឹមប៉ុន្តែថ្ងៃខួបកំណត់កូនបង្កើតខ្លួនឯងបែរជាមិនចាំទៅវិញអញ្ចឹង ថ្ងៃនេះជាថ្ងៃខួបកំណត់របស់ទូទូ ពិតណាស់ធ្វើជាប៉ាមិនក៏មិនចាំថ្ងៃកំណត់របស់កូនទូទូទេ អី ភ្ញៀវកិត្តិយសទាំងអស់គ្នាការដេញថ្លៃគឺត្រូវបានចាប់ផ្ដើមជាផ្លូវការហើយវត្ថុដែលត្រូវយកមកដេញថ្លៃនៅក្នុងកម្មវិធីនេះគឺបានមកពីការប្រមូលឯកជនទាំងអស់ក្រុមហ៊ុនមិនទទួលខុសត្រូវលើរបស់ពិតឬក៏คล้ายៗទេគឺត្រូវពឹងផ្អែកទៅលើភ្នែករបស់អស់លោកអ្នកទាំងអស់គ្នាហើយក្រោយពេលដែលចប់ការដេញថ្លៃយើងមានអ្នកជំនាញដើម្បីមកវិយតម្លៃពីវត្ថុដែលបានដេញថ្លៃនេះ នេះមិនបាត់ជាការដែលថ្លៃផ្នែកទៀតទេបច្ចុប្បន្នវិទ្យាសាស្ត្រជឿនលឿនការខ្លាយបន្លំគឺខ្លាំងសូម្បីតែមហាសេដ្ឋីក៏មានការផន់ច្រឡំដែរបើលោកជាអ្នកជំនាញពិតប្រាកដលោកអាចរកបានរបស់ល្អជាច្រើន វត្ថុដេញថ្លៃដំបូងគេបង្អស់គឺមកុដត្បូងទទឹមឈាមព្រាបមកុដត្បូងទទឹមឈាមព្រាបនេះតាមអ្នកលក់បាននិយាយថាវាត្រូវបានបង្កើតឡើងដោយលោកគ្រូវីឆាតដែលជាជនជាតិអ៊ីតាលីផ្ទាល់តម្លៃចាប់ផ្ដើមដេញពី1លានទូទូចូលចិត្តមកុដនេះទេទោះជាមកុដនេះមិនមានតម្លៃកំពូលដែលមានតម្លៃរាប់លានក៏ដោយក៏ប៉ុន្តែវាភ្លឺស្រស់ស្អាតណាស់ទូទូប្រហែលជាចូលចិត្តហើយ1លាន5សែន ប៉ាប៉ាមិនយករបស់នេះទេ ទូទូមិនបាច់សំចៃលុយប៉ាទេអំណោយនេះប៉ាទិញឲ្យកូនលោកម្ចាស់ទី2ឲ្យតម្លៃ1លាន5សែនតើអ្នកណាដេញថ្លៃទៀតទេ លោកម្ចាស់ទី2ពិតជាសុកចិត្តចំណាយលុយឲ្យក្មេងម្នាក់នោះមែនទេ2លាន បងប្រុសបងធ្វើអីហ្នឹងត្រូវតែឆក់យកមកុដនេះពីខ្ញុំមែនទេ ប្អូនទី2អាសៀអក៏ចូលចិត្តដែរហើយដឹងហើយយើងជាអ្នកបម្រើកូនស្រីយើងយើងស្រឡាញ់កូនស្រីយើងណាស់ពួកជាប្រកួតប្រជែងគ្នាតាមសមត្ថភាពរៀងៗខ្លួនយើងភ្លេចទៅហើយហើយត្រូវបានក្រុមប្រឹក្សាភិបាលបណ្ដេញចេញមានលុយតិចតួចនៅក្នុងដៃហើយប្រហែលជាមិនអាចទិញរបស់ទាំងអស់នោះបាន